មានសេចក្តីរាយការណ៍ថាប្រទេសអ៊ុយក្រែនកំពុងតែត្រៀមនៅក្នុងការផលិតដ្រូនឆ្លងទ្វីបដែលអាចហោះហើរគ្រប់ទីកន្លែងហើយនឹងអាចវាយប្រហារនៅលើទឹកដីនៃប្រទេសរុស្ស៊ីទាំងមូលមិនត្រឹមតែប៉ុណ្ណោះទេគឺអ៊ុយក្រែនក៏បានផលិតនៅដ្រូនក្នុងមួយឆ្នាំយ៉ាងហោចណាស់ក៏ជាង8លានគ្រឿងនោះផងដែរដែលជាយុទ្ធសាស្ត្រមួយដែលធ្វើឲ្យមានការចំណាយតិចក៏ប៉ុន្តែអាចនឹងមានការវាយប្រហារបានគ្រប់ទីកន្លែងឲ្យប្រទេសរុស្ស៊ីលំបាកនៅក្នុងការទប់ទល់ជាមួយនឹងអ៊ុយក្រែននៅក្នុងបទសម្ភាសន៍ថ្មីៗនេះជាមួយនឹងអ្នកអត្ថាធិប្បាយជនជាតិអាមេរិកគឺលោកស្រី Laura Loomer ដែលត្រូវបានចុះផ្សាយកាលពីដើមខែសីហាឆ្នាំ2026នេះដោយសារព័ត៌មានតិចរ៉ាដាដែលបានលើកឡើងផងដែរថាប្រធានាធិបតីអ៊ុយក្រែនគឺលោក Volodymyr Zelensky បានបញ្ជាក់យ៉ាងច្បាស់ថាយន្តហោះគ្មានមនុស្សបើកឬក៏ដ្រូនរបស់អ៊ុយក្រែនមានសមត្ថភាពដែលអាចហោះហើរពីចម្ងាយឆ្ងាយជាង 4000 គីឡូម៉ែត្រនៅក្នុងឆ្នាំ2026នេះថាវានឹងអាចមានការវាយប្រហារទៅកាន់ប្រទេសរុស្ស៊ីបានគ្រប់ទីកន្លែងអ្វីដែលកាន់តែគួរឲ្យភ្ញាក់ផ្អើលជាងនេះទៅទៀតគឺមេដឹកនាំអ៊ុយក្រែនបន្ថែមថានៅក្នុងឆ្នាំ2027នេះដ្រូនរយៈចម្ងាយឆ្ងាយទាំងអស់នេះគឺអាចនឹងមានការហោះហើរបានចន្លោះពី 5000 ទៅ 10000 គីឡូម៉ែត្រឯណោះសិនបើសមត្ថភាពនេះលេចចេញជារូបរាងមែននោះមានន័យថាដ្រូនរបស់អ៊ុយក្រែននេះអាចហោះហើរគ្រប់ទីកន្លែងនៅលើទឹកដីនៃប្រទេសរុស្ស៊ីទាំងមូលឬក៏អាចហោះហើរនៅក្នុងទីក្រុងគៀវទៅដល់ទីក្រុង San Francisco នៃសហរដ្ឋអាមេរិកបានយ៉ាងងាយថែមទៅទៀតផងដើម្បីសម្រេចបាននៅមហិច្ឆតាដ៏ធំធេងទាំងនេះអ៊ុយក្រែនកំពុងតែខិតខំពង្រីកនៅផលិតដ្រូនរបស់ខ្លួនតាមរយៈនៃកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយនឹងទីក្រុងវ៉ាស៊ីនតោនដែលមានគម្រោងនៅក្នុងការបង្កើតនៅរោងចក្រផលិតដោយផ្ទាល់នៅលើទឹកដីនៃសហរដ្ឋអាមេរិកតែម្ដង Zelensky ក៏បានលើកឡើងយ៉ាងជឿជាក់ថាពួកគេនឹងសាងសង់នៅរោងចក្រដ៏អស្ចារ្យមួយដើម្បីគាំទ្រទៅដល់ខ្សែសង្វាក់ផលិតកម្មនៅក្នុងការផលិតដ្រូនវាយប្រហារនេះកិច្ចសហប្រតិបត្តិការនេះរួមមានការផលិតរួមគ្នាការផ្លាស់ប្ដូរបច្ចេកវិទ្យានិងការធ្វើតេស្តសាកល្បងដោយផ្អែកទៅលើបទពិសោធន៍ជាក់ស្ដែងជាច្រើនដែលអ៊ុយក្រែនទទួលបានពីការប្រើប្រាស់ដ្រូនលើអាកាសដ្រូននៅក្នុងសមុទ្រនិងការវាយប្រហារចម្ងាយឆ្ងាយក្នុងសង្គ្រាមជាមួយនឹងប្រទេសរុស្ស៊ីហើយបច្ចុប្បន្ននេះកិច្ចព្រមព្រៀងដំណាក់កាលដំបូងរវាងប្រទេសទាំងពីរនេះគឺត្រូវបានបញ្ចប់រួចរាល់អស់ហើយគណៈដែលការសាកល្បងដ្រូនអ៊ុយក្រែននៅលើទឹកដីសហរដ្ឋអាមេរិកក៏ត្រូវបានអនុញ្ញាតជាផ្លូវការនោះផងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយក្រុមអ្នកវិភាគយោធាក៏មានការកត់សម្គាល់ថាការធ្វើដ្រូនអាចហោះហើរបានចម្ងាយឆ្ងាយរាប់ពាន់និងរាប់ម៉ឺនគីឡូម៉ែត្រនោះមិនមែនជារឿងងាយស្រួលប្រមាណនោះទេវាទាមទារឲ្យមានការអភិវឌ្ឍបច្ចេកវិទ្យាកម្រិតខ្ពស់ទៅលើប្រព័ន្ធបញ្ជាប្រព័ន្ធតាក់ទងផ្កាយរណបនិងការការពារពីការរំខាននៃសង្គ្រាមអេឡិចត្រូនិកផ្សេងៗដើម្បីធានាថាវានឹងអាចហោះទៅដល់គោលដៅបានយ៉ាងងាយនិងច្បាស់លាស់ហើយម្យ៉ាងវិញទៀតភាពជោគជ័យនៃគម្រោងនេះក៏អាស្រ័យទៅលើថវិកាគាំទ្រសមត្ថភាពផលិតការធ្វើតេស្តសាកល្បងក្នុងស្ថានភាពដ៏លំបាកនោះផងដែរប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រទេសអ៊ុយក្រែនក៏មានការសម្រេចចិត្តរួចហើយតែនៅក្នុងឆ្នាំ2026នេះគឺប្រទេសអ៊ុយក្រែនបានបង្កើតនៅដៃគូបានប្រកាសនៅថវិកាគាំទ្រប្រមាណដល់ទៅ2កណ្ដោសញ្ញា$5000 លានរួចទៅហើយសម្រាប់ការផលិតដ្រូនអ៊ុយក្រែនដោយផ្អែកដែលជាផ្នែកមួយនៃកញ្ចប់ជំនួយយោធារបស់អ៊ុយក្រែននោះផងដែររដ្ឋាភិបាលអ៊ុយក្រែននេះក៏បានបង្កើននៅការទិញពីរោងចក្រនៅក្នុងស្រុករបស់ខ្លួនផងដែរដោយយ៉ាងហោចណាស់ក៏ចំនួន 70% នៃការទិញអាវុធនៅក្នុងឆ្នាំ2025បានទៅលើការផលិតនៅក្នុងស្រុកនេះឯងនៅក្នុងនោះក៏មានការចោទចេញសំណួរថាតើអ៊ុយក្រែនអាចផលិតដ្រូនបានប្រមាណនៅក្នុងសមត្ថភាពនេះគឺមានការកើនឡើងយ៉ាងលឿនបំផុតដែលមិនគួរនឹកស្មានបើនិយាយអំពីសមត្ថភាពនៃការផលិតដ្រូនដែលគេហៅថាដ្រូនបញ្ជាដោយអ្នកបើកឬក៏ហៅអក្សរកាត់ថា SPV ត្រូវបានអាជ្ញាធរអ៊ុយក្រែនអះអាងថាអាចផលិតបានប្រមាណជាង8លានគ្រឿងក្នុងមួយឆ្នាំហើយមានក្រុមហ៊ុនជាង160បានចូលរួមនៅក្នុងការផលិតនេះផងដែរទៅតាមមន្ទីរបញ្ចកោណរបស់សហរដ្ឋអាមេរិកវិញបានលើកឡើងថាអ៊ុយក្រែនអាចផលិតពី6ទៅ7លានគ្រឿងដែលជាដ្រូនប្រភេទនៃការបញ្ជាដោយអ្នក
បើកឲ្យក្នុងឆ្នាំ2026ដែលអាចផលិតលើសសមត្ថភាពរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្ននេះទៅទៀតនៅក្នុងអ្វីដែលមានការកត់សម្គាល់គឺប្រភេទដ្រូនសំខាន់ៗរបស់អ៊ុយក្រែនដែលបានផលិតរួចទៅហើយរួមមានប្រភេទដ្រូនសម្រាប់វាយប្រហាររថក្រោះនិងទាហានដែលហៅថា SPV ហើយប្រភេទដ្រូនស៊ើបការកំណត់គោលដៅមានដ្រូនសម្រាប់វាយប្រហារគោលដៅនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីហើយក៏មានដ្រូនសម្រាប់ស្ទាក់ចាប់ដ្រូនរបស់រុស្ស៊ីដ្រូននៅលើផ្ទៃទឹកសម្រាប់វាយប្រហារនាវាហើយក៏មានយានយន្តគ្មានមនុស្សបើកសម្រាប់ដឹកជញ្ជូននិងជម្លៀសអ្នករបួសនោះផងដែរបើយោងទៅតាមក្រុមអ្នកវិភាគជាច្រើនបានលើកឡើងថាបើសិនជាប្រទេសអ៊ុយក្រែនអាចផលិតដ្រូនបានយ៉ាងច្រើនសម្បើមបែបនេះពិតណាស់ថានឹងធ្វើឲ្យរំខានទៅដល់ប្រទេសរុស្ស៊ីយ៉ាងខ្លាំងពិសេសគឺតំបន់សំខាន់នៃយុទ្ធសាស្ត្រដូចជាកន្លែងឃ្លាំងគ្រាប់ដូចជាកន្លែងឃ្លាំងអាវុធឬក៏កន្លែងធម្មពលប្រេងក៏ដូចជាពលានយន្តហោះយោធាជាដើមសុទ្ធតែជាមុខសញ្ញានៃការវាយប្រហារបើសិនជាប្រទេសអ៊ុយក្រែនអាចផលិតបានដ្រូនយ៉ាងសន្ធឹកសន្ធាប់ហើយជាពិសេសគឺកិច្ចសហប្រតិបត្តិការជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងការបង្កើតនៅរោងចក្រផលិតដ្រូននៅប្រទេសសហរដ្ឋអាមេរិកតែម្ដងដែលលោក Zelensky បានប្រកាសលើកឡើងថាដ្រូននេះអាចនឹងមានការប្រើប្រាស់ចម្ងាយពី 5000 គីឡូម៉ែត្រទៅ 10000 គីឡូម៉ែត្រនោះវាគឺជារឿងមួយដែលធ្វើឲ្យប្រទេសរុស្ស៊ីនឹងឈឺក្បាលជាក់ជាមិនខាននោះទេក្នុងសំណួរខ្លះក៏មានចោទសួរថាតើនៅក្នុងគណៈពេលដែលប្រទេសអ៊ុយក្រែនផលិតដ្រូនបានយ៉ាងសម្បើមបែបនេះតើមានចំណុចខ្លាំងអ្វីខ្លះហើយនឹងអាចធ្វើឲ្យសង្គ្រាមនេះមានប្រៀបទៅលើប្រទេសរុស្ស៊ីក្នុងកម្រិតណានៅក្នុងចំណុចនេះវាគឺជាចំណុចពិសេសមួយដែលប្រទេសអ៊ុយក្រែនបានកាត់បន្ថយទៅលើការចំណាយដូចជាការប្រើប្រាស់នៅប្រភេទមីស៊ីលរយៈចម្ងាយឆ្ងាយដែលមានតម្លៃថ្លៃយន្តហោះចម្បាំងដែលមានតម្លៃថ្លៃដូចជាអាវុធសំខាន់ដទៃទៀតឆ្នេះហើយកាលណាប្រទេសអ៊ុយក្រែនផលិតបានដ្រូនដែលមានការចំណាយលុយតិចក៏ប៉ុន្តែប្រសិទ្ធភាពនៃការវាយប្រហារបានគ្រប់ទីកន្លែងវាគឺជាចំណុចពិសេសមួយរបស់ប្រទេសអ៊ុយក្រែនចឹងហើយបានជាអ៊ុយក្រែនកំពុងតែបង្កើននៅក្នុងការផលិតឲ្យបានច្រើនជាងគេដែលមានការប៉ាន់ប្រមាណថាក្នុងមួយឆ្នាំយ៉ាងហោចណាស់ក៏8លានគ្រឿងនោះផងដែរនៅក្នុងបញ្ហានេះទោះបីជាអ៊ុយក្រែនមានការផលិតដ្រូនបានច្រើនមែនក៏ប៉ុន្តែมันប្រកាសថាជាព្រៀបខ្លាំងទាំងស្រុងនៅក្នុងការវាយប្រហារចំពោះប្រទេសរុស្ស៊ីនោះទេព្រោះថាប្រទេសរុស្ស៊ីនេះគឺជាប្រទេសមួយដែលមានចំណុចខ្លាំងច្រើនផងដែរជាតាក់ទងទៅនឹងធានគឺមានន័យថាប្រទេសរុស្ស៊ីជាប្រទេសមួយដែលមានទំហំធំវិសាលភាពធំមែនទែនគឺរាប់លានគីឡូម៉ែត្រក្រឡាយណោះដូច្នេះការវាយប្រហារណាមួយវាជាការមួយលំបាកនៅក្នុងការពង្រាយឬក៏ការបញ្ជូនដ្រូនឲ្យបានទៅដល់គោលដៅហើយការបញ្ជាគឺជារឿងសំខាន់បំផុតវាត្រូវការបញ្ជាភាពច្បាស់លាស់មានផ្កាយរណបហើយក៏មានប្រព័ន្ធបញ្ជានឹងក្នុងរយៈចម្ងាយឆ្ងាយគឺជារឿងមួយដែលលំបាកព័ន្ធជាមួយនឹងបញ្ហាដទៃទៀតតាក់ទងទៅនឹងបញ្ហាយោធាគឺសហកម្មយោធារបស់ប្រទេសរុស្ស៊ីនេះគឺមានផលិតមីស៊ីលដ្រូនរថក្រោះហើយនឹងក្របរំសេវយ៉ាងច្រើនផងដែរដែលមិនចេះរីងស្ងួតនៅក្នុងការទប់ទល់ជាមួយនឹងដ្រូនរបស់ប្រទេសអ៊ុយក្រែនហើយក៏មានប្រភេទអាវុធដើម្បីកម្ចាត់ដ្រូននោះផងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយកាលណាប្រទេសអ៊ុយក្រែនមានពីវុធកាន់តែច្រើនគឺមានន័យថាក៏ធ្វើឲ្យប្រទេសរុស្ស៊ីនេះនឹងរីងរៃក៏អាចធ្វើឲ្យរំខានគ្រប់ពេលវេលានោះផងដែរការចោទចេញជាសំណួរថាតើបើសិនជាអ៊ុយក្រែនមិនអាចទទួលយកជ័យជំនះនៅលើគ្រាមជាមួយនឹងរុស្ស៊ីបានទេតើហេតុអីបានជាអ៊ុយក្រែនប្រឹងប្រែងខ្លាំងម្ល៉េះពីព្រោះថាខ្លួនសេដ្ឋកិច្ចតូចជាងមានកម្លាំងប្រជាជនតិចហើយនឹងមានយោធាក៏មានចំនួនតិចនៅក្នុងនេះមានការលើកឡើងច្រើនរួចហើយអំពីគោលជំហររបស់ប្រទេសអ៊ុយក្រែននេះគឺមិនមែនមានន័យថាការប្រើប្រាស់ដ្រូននេះដើម្បីវាយប្រហារនៅតំបន់សំខាន់ទូទាំងប្រទេសស៊ីនោះគឺដើម្បីគ្រប់គ្រងឬក៏ផ្ដួលរំលំនៃអំណាចរបស់លោកពូទីននោះទេគឺប្រទេសរុស្ស៊ីគ្រាន់តែការពារនៅអធិបតេយ្យភាពនៅលើទឹកដីចាស់របស់ខ្លួនដែលប្រទេសរុស្ស៊ីនេះបានវាយដណ្ដើមកាន់កាប់នៅក្នុងពេលបច្ចុប្បន្នទាំងឡាយណាដែលរុស្ស៊ីកាន់កាប់គឺក្នុងន័យគ្រាន់តែបណ្ដេញកងទ័ពរុស្ស៊ីចេញពីទឹកដីដើមរបស់ខ្លួនតែប៉ុណ្ណោះមិនមានការវាយចូលទៅក្នុងប្រទេសរុស្ស៊ីឬក៏ផ្ដួលរំលំនៃរដ្ឋអំណាចក្បាលម៉ាស៊ីនដឹកនាំរបស់លោកពូទីនទេអញ្ចឹងសំណួរចោទសួរថាហេតុអីបានជាបើមិនវាយ
ផ្ដួលរំលំឬក៏វាយចូលទៅក្នុងទឹកដីរុស្ស៊ីទេហេតុអីបានជាធ្វើដ្រូនរយៈចម្ងាយឆ្ងាយរាប់ពាន់រាប់ម៉ឺនគីឡូម៉ែត្រដូចនេះការពិតហើយថាសង្គ្រាមជាចំណុចសំខាន់ណាស់វាមិនមែនតែអាចវាយនៅលើទីតាំងនៃទឹកដីដែលខ្លួនការពារទេគឺត្រូវវាយទៅលើប្រភពនៃកម្លាំងយោធានៃសម្ពាធវុធដល់ទីកន្លែងដើម្បីកាត់បន្ថយនៅកម្លាំងវាយឈ្លានពានចូលទឹកដីនៃប្រទេសអ៊ុយក្រែននេះឯងហើយគោលដៅរបស់អ៊ុយក្រែនគឺកំទេចកន្លែងដែលផលិតនៅរោងចក្រសព្វាវុធរបស់រុស្ស៊ីមានការវាយប្រហារនៅទីតាំងឯងចំណន់ហោះចម្បាំងយោធាសំខាន់របស់រុស្ស៊ីមានការវាយប្រហារទៅលើធម្មពលផ្សេងដែលជាចំណុចស្នូលរបស់កម្លាំងយោធាឲ្យចុះទុនខ្សោយដើម្បីកាត់បន្ថយនឹងការឈ្លានពានរបស់កងទ័ពរុស្ស៊ីចូលមកក្នុងទឹកដីនៃប្រទេសអ៊ុយក្រែននោះតែប៉ុណ្ណោះដើម្បីធ្វើយ៉ាងណាឲ្យអ៊ុយក្រែននេះមានឱកាសនៅក្នុងការរុញច្រានកម្លាំងកងទ័ពរុស្ស៊ីចេញពីទឹកដីរបស់អ៊ុយក្រែននោះតែប៉ុណ្ណោះឯងបាទឥឡូវយើងក៏លេចមើលស្ថានភាពប្រយុទ្ធវិញតើការវាយប្រហារគ្នារវាងអាមេរិកនិងអ៊ីរ៉ង់ដំណាក់កាលចុងក្រោយនេះប្រហែលថ្ងៃចុងក្រោយនេះមានសភាពយ៉ាងណាដែរឬក៏អាចនិយាយថាបានថាវាមានសភាពស្ងប់ស្ងាត់តែម្ដងពីព្រោះថាទាំងជាខាងអាមេរិកឬខាងអ៊ីរ៉ង់វាអត់សូវនិយាយទេរឿងការចរចាតែលើសូអាមេរិកថាការចរចាកំពុងបន្តនេះបាទបើនិយាយពីស្ថានភាពប្រយុទ្ធរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នេះមានភាពស្ងប់ស្ងាត់ចាប់តាំងពីដើមសប្តាហ៍រហូតដល់ថ្ងៃពុធទី5ខែសីហាឆ្នាំ2026នេះដោយសារតែសហរដ្ឋអាមេរិកចេញសេចក្តីប្រកាសថាខ្លួនផ្អាកការវាយប្រហារដើម្បីចរចាជាមួយនឹងប្រទេសអ៊ីរ៉ង់ហើយបើតាមការបញ្ជាក់ពីលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកថាសហរដ្ឋអាមេរិកផ្អាកវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់នេះក៏ដោយសារតែមានសំណើពីខាងភាគីអ៊ីរ៉ង់ហើយនឹងបណ្ដាប្រទេសនៅតំបន់មជ្ឈិមបូព៌ាហ្នឹងស្នើឲ្យអាមេរិកនឹងផ្អាកវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ហើយដើម្បីយកពេលនឹងចរចាប៉ុន្តែបើនិយាយពីខាងភាគីអ៊ីរ៉ង់វិញគឺឆ្លើយមិនឯកភាពឲ្យបដិសេធទៅនឹងការលើកឡើងរបស់លោកត្រាំនេះថាអ៊ីរ៉ង់មិនបានសុំសហរដ្ឋអាមេរិកចរចាអីទេឲ្យផ្អាកវាយប្រហារអីទេហើយនៅពេលបច្ចុប្បន្ននេះខាងអ៊ីរ៉ង់ក៏លើកឡើងដែរថាកាលពីមុនគឺការវាយប្រហារស្រែកត្រឹមសហរដ្ឋអាមេរិកហើយអ៊ីរ៉ង់គ្រាន់តែកំដរអាមេរិកទេមានន័យថាសហរដ្ឋអាមេរិកឈប់វាយប្រហារអ៊ីរ៉ង់ក៏ឈប់វាយប្រហារដែរប៉ុន្តែនៅពេលបច្ចុប្បន្ននេះអត់ទេការវាយប្រហាររបស់អ៊ីរ៉ង់ទៅលើផលប្រយោជន៍របស់សហរដ្ឋអាមេរិកនោះគឺនៅតែធ្វើដដែលទោះបីសហរដ្ឋអាមេរិកប្រកាសថាផ្អាកវាយប្រហារលើប្រទេសអ៊ីរ៉ង់ក៏ដោយឲ្យតែអ៊ីរ៉ង់យល់ថាទីតាំងណាដែលអាចជាការគំរាមកំហែងដល់ប្រទេសអ៊ីរ៉ង់នោះអ៊ីរ៉ង់នឹងវាយប្រហារទៅលើផលប្រយោជន៍របស់សហរដ្ឋអាមេរិកដូចជាទីតាំងមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកជាដើមដែលអាចចាត់ទុកថាជាទីតាំងដែលគម្រាមកំហែងដល់អ៊ីរ៉ង់គឺអ៊ីរ៉ង់វាយប្រហារដោយទោះបីជាសហរដ្ឋអាមេរិកប្រកាសថាផ្អាកក៏ដោយអញ្ចឹងរឿងវាមិនច្បាស់លាស់នៅត្រង់នេះខណៈដែលនៅពេលបច្ចុប្បន្ននេះទោះបីជាមិនមានការប៉ះទង្គិចគ្នាឬវាយប្រហារគ្នាត្រង់ទ្រាយធំរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ក៏ដោយប៉ុន្តែភាគីទាំងពីរមានការប្រុងប្រៀបនិងរៀបចំផែនការច្បាស់លាស់ណាស់ក្នុងការវាយប្រហារគ្នាទៅវិញទៅមកដូច្នេះការវាយប្រហារគ្នារវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់គឺអាចនឹងចាប់ផ្ដើមសារជាថ្មីនៅពេលខាងមុខខណៈដែលភាគីទាំងពីររហូតមកដល់ពេលនេះមិនមានការជួបចរចាគ្នាដោយផ្ទាល់ឬមិនស្វែងរកដំណោះស្រាយណាមួយដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសអ៊ីរ៉ង់ទេនោះនិយាយជារួមមកវិញថ្មីត្បិតតែនៅពេលបច្ចុប្បន្ននេះភាគីអ៊ីរ៉ង់និងសហរដ្ឋអាមេរិកមិនប្រយុទ្ធគ្នាក៏ដោយប៉ុន្តែភាគីទាំងពីរនៅតែប្រុងប្រៀបត្រៀមខ្លួនដើម្បីប្រយុទ្ធគ្នាដដែលនៅពេលខាងមុខប្រសិនបើគ្មានដំណោះស្រាយណាមួយក្នុងការបញ្ចប់សង្គ្រាមនៅប្រទេសអ៊ីរ៉ង់នោះបាទសូមបន្ថែមមកសំណួរទៀតជូនលោករីណាចំណុចដែលរឿងចរចានេះសហរដ្ឋអាមេរិកលោកដូណាល់ត្រាំតែងតែលើកឡើងថាការចរចាកំពុងបន្តហើយទុកពេលឲ្យអ៊ីរ៉ង់មុនពេលដែលអ៊ីរ៉ង់ត្រូវដួលរលំអីជាដើមដើម្បីអ៊ីរ៉ង់ធ្វើយ៉ាងណាសម្រាប់ឲ្យបានកិច្ចព្រមព្រៀងល្អជាមួយអាមេរិកជាដើមនេះប៉ុន្តែខាងអ៊ីរ៉ង់ថាអត់មានការចរចាណាមួយជាមួយអាមេរិកកំពុងធ្វើឡើងទេថារឿងនេះវាយ៉ាងម៉េចម្ដងហើយម្ដងទៀតវាតែងតែជួបរឿងបែបនេះការលើកឡើងបែបនេះលោករីណាបាទប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំគឺបានបញ្ជាក់ដដែលរហូតដល់មានពលមានខ្លះថាចិត្តសម្រេចបាន
hiệp nâng sầm rạch bàn nâng chờ lơ cái kịch bom riêng rồi viên Iran Sài Gòn vấn đề Iran thà ở tỷ ở miền cài phía xa cho môi Sài Gòn tam chỗ na có ở đây cứ Iran khoaiแต่การจอจ้าเรื่องการกรุบกรองเจาะสมุทรหอมุจะมวยหนึ่งประเทศโอมองเตนี่คือการปฏิเจระบายรังจังก็มีระบายการปีจมูกนี้เป็นการทวดหาระบายปีรถไฟกาบอนเตระบายสารบริโลมาโกรูบิโยท่าการจอจ้ากำปงประเทศโดยสำอ้างท่าโอมองอาจีเนนิเยจมูกแต่ตัวหนึ่งการบ่าวเจาะสมุทรหอมุหลังวิ่งลูกสกอตเบสันรถไฟรัตนาคีสารบริกับบานเลือกหลังดุจนี้ท่านิยายพิมพ์สัลมันเนี่ยถ้าปรึกไงนี้หรือไงสายจังไงสายคือไงนี่ให้ปรึกไงนี่คือมันสัลมันแต่หนึ่งสำหรับบานให้ปัญหาอะไรนี่พี่ตัวมีไอ้สำหรับตีจังให้ก่อมีการเลือกลางที่ลูกทรัมป์บ้านนิยายแต่การเนี่ยซาโปมีที่ท้าการจอจ้ากำปงแต่ประเทศยึงหนึ่งดังลาตพอลไทยอย่างมัดขนมยาเปรี้ยวใส่สับผมใบเมาเติมตำเละกรอบใบเลยรังทิศหรือก็รังแต่ดาวโจต้องจอจ้าโดยสมรู้บรรจับสังเกตจมูกขึ้นนั้นก็มีระบายการมวยเทียดระบอบตัวอัลเจซีราบานเลือกล้างท้ามีนเจาะปีได้จบตัวหนึ่งสังเกตหรือเวียงสหรัฐอเมริกาหนึ่งอิหร่านตีมวยเจาะมวยก็หาท่า the first track เจาะมวยคือการจอจ้าระบอบระเวียงอิหร่านหนึ่งโอมองบาสันเจียการจอจ้านุสำรับบานลัดพอลจีกาบางพลืออเมริกาจอจ้า second track คืออเมริกาจอจ้าประจับสังเกตจังจะรันปีวิอาศัยเลยจะรันมวยมีในทากาจอจ้าบางเจาะสมุทรหอมูหลังวิ่งโดยขมิ้นกาเตียทลายหรือบังกอปัญหาในขนมกาทื่อในวิจอเตอร์เมามีในทาเจาะนี้บางบานให้คือจีกาบางพลือลัดพอลในกาจอจ้าเจาะทีมวยนี้บางพลายเอาเมียนกาจอจ้าเจาะทีปีให้รังเพลียมนุกกับอันตระบานสับไซโดยซาโปมินรังได้ท้าการุมคานคลั่งปีสหรัฐอเมริกคือเพื่อเอาเมียนกาไปเยียเปลมาดองให้มาดองติดขนมกาสำหรับบานกิจโปร่งเปรี้ยงปีกากรุบกรองเจาะสมุทรหอมุจมวยหนึ่งประเทศโอมองโดยเมียนอธิบายท้าการุมคานนุกการเชียดเจริญนุกคือการเพื่ออธิบายมาดองให้มาดองติดระบอบลูกทรัมป์ทับบอมันบานสำรัจเจาะสมุทรหอมุจมวยโอมองติสหรัฐอเมริกาถึงแหลกระบายอย่างให้คือการทวดอธิบายปีกาจอจ้าละอปีกากำเรียมทานหนึ่งถึงแหลกระบายทั่วอิหร่านนั่นคือเล่นจังใหญ่ต่อติดปัญญาอย่างนาก็ได้ข่าวบนสับไซอิหร่านเลยปต่อท่าเลยนี้ดำนากาบานอประเทศละอให้ขนมแหลกหน้าวิจิเมียนจมวยหนึ่งประเทศโอมองจังเฉียรูเมาส์คือการจอจ้าเลื่อนและคันใช้เหมือนเมียนดิคือเมียนแต่การบางจอสมุทรโอมุหลังวิ่งนั่งระเบียบในการครุบเครื่องกับการทูในวิจอเจาะทูในวิจอในเจาะสมุทรหัวมุโดยกำนัดท่าตาอิหร่านกรุบกรองเจาะหน้าดบงไล่อิหร่านท่าเจาะระเบียงโจลคืออิหร่านกรุบกรองได้เจาะระเบียงเจนอิหร่านจังกรุบกรองมาจำนัดพาชอลคอนโทรลจังโอมองทำมันอาโยสำนาหนังเมาเพียสาต่อตีดีเราให้ก็มีการแก้แปรทำไมจิรูเมาการจอจ่ายและคันเตะโตนังมือเคลียเตะโตนังกาประจันประบังเกาะหรือและคันใช้ยึดมันเมียนเตะคือรังท้ากับพงแต่จอจ่าจีมวยโอมองแต่ก่อนมีการเลยล้างท้าไปเมียนเจาะปีเจาะมวยคือรังนังโอมองบาสมรัยบานลาตพอลจีการบางเพลย์เอามีการจอจ่าประจับสังเกตแต่บาสมรัยมันบานเตะลูกนอทรัมบานประกาศท้าแซ่สบใบมองยึดนังดังลาตพอลกลายการจอจ่าระเบียงอเมริกนังอิหร่านผสมออกกุลลูกอรินาหนึ่งลูกสลิมเยอรมันต่อตามด้านนำปีสถานเพียบจะรวมชีพิเศษบาเรื่องสังเกตมันชมโอเปียมันจอบเตะการกลุ่มเรียมกลุ่มให้เลยเศรษฐกิจสกอลในแต่บรรทอการเมียนดอดได้พิโปรธาจะแสดงพิภพโลกเศรษฐกิจสกอลได้รองพอปะปอนี่คือมันแบนเจนแต่ปีอิหร่านหนึ่งมวยที่มันชมโอเปียหนึ่งมวยที่ปัญหารัสเซียอุยแกรนก็มันตอนจอบหนึ่งเรื่องราวจิตรอันเตียได้บรรทอเจ้าพอปะปอปองได้เยอะมันต่อตามด้านจำเรียบเรียงของคนบ้า